បងប្អូនដែលសិក្សាពីប្រវត្តិវត្តអារាមយើងឯងកាលពីខ្មែរក្រោយសម័យមហានគរសឹងតែលាយអសរសាស្ត្រលាយអីហ្នឹងដឹងថាអសរសាស្ត្រខ្មែរយកទៅលាក់ទុកក្នុងណាទេយកទៅលាក់ទុកក្នុងព្រៃយកទៅលាក់ទុកក្នុងពហិពីព្រោះសៀមវាជូនយកទៅអស់ទាំងអ្នកប្រាជ្ញទាំងគម្ពីរសាស្ត្រាសិល្បរបស់ខ្មែរបានព្រះអង្គជួយព្រះអង្គយកទៅលាក់នៅពហិនៅហៅត្រៃវត្តនៅអីទាំងប្រមាណដើម្បីទុកយកមកអប់រំបរៀនកូនចៅខ្មែរតមកទៀតពីព្រោះខ្មែរនៅសល់ដល់កន្លះលានផងព្រះអង្គមិនអញ្ចឹងហើយកាលពីចំនួនមុនចេញពីសាលាវត្តមកទាំងអស់ដល់ឥឡូវយើងឥឡូវចង់ប្រមាថវត្តចង់ប្រមាថព្រះសង្ឃបាទទឹកមួយនោះជ័យលោកពេញពេញមាត់ហើយអត់អីទៀតគួរឆ្ងល់ទេហេតុអីបានគេចង់រំលាយសសរស្ដំរបស់ជាតិពីព្រោះសាសនាជាផ្នែកមួយនៃការត្រួតត្រងជាតិយើងហើយដល់គេប្រមាថវត្តផងប្រមាថព្រះសង្ឃផងហើយអត់អីសុទ្ធតែជារឿងគួរឲ្យឆ្ងល់ណាបងណាមិនធម្មតាហើយខ្ញុំតែងតែបងប្អូនសិក្សាប្រវត្តិសាស្ត្រដែលយើងមានអក្សរសាស្ត្រគង់វង្សបន្សល់ដល់រាល់ថ្ងៃគឺដោយសារវត្តអារាមរបស់ខ្មែរដោយសាររបស់ព្រះអង្គព្រះអង្គចូលរួមព្រះអង្គហែមជីវព្រះអង្គប៉ាងខាត់ព្រះអង្គខៀវជុំសុទ្ធតែជាអ្នកប្រាជ្ញបណ្ឌិតខ្មែរព្រះអង្គជួនណាតទាំងម៉ានលោកថែរក្សាជួយខ្មែរសម្បើមណាស់បានសល់អក្សរសាស្ត្រមកដល់រាល់ថ្ងៃដល់ពេលដែលខ្ញុំបរៀនបងប្អូនខ្ញុំសួរបងប្អូនដែលសង្កេតឃើញទេឃើញព្យញ្ជនៈខ្មែរមានប៉ុន្មានតួមាន33សួរចំនួនកាលព្រះអង្គបរៀននៅតាមវត្តទសវត្ស60 33តួគេទៅសេវាមិនបងមិនទៅសេទៅពីទៅពីចេះទេសរសេរ5 5 5 5នឹង5ដងហើយ8អក្សរមកបន្ទាត់នៅខាងក្រោមកខកកងដកឃ្លាចឆជជួញោគេទៅសេណាហើយបានចុះបន្ទាត់មកដថទធនណតថទធនណ4ដងហើយ5នឹងម្ដងទៀតបបពពមកទៅចំកដាលនឹងក្រោមមកបន្ទាត់8អក្សរយករលអសហល្អ33តួសួរថាម៉េចបានព្រះអង្គខ្មែរទៅសេអញ្ចឹងបរៀនយើងអញ្ចឹងពីព្រោះលោកចង់ថែរក្សាឲ្យរំលឹកទៅយើងឃើញសិល5ចុងក្រោយសិល8 5 5នឹង5ដងរបៀបទៅសេហើយដល់សភៅខ្មែរឥឡូវគេទៅសេទៅពិសទៅពិសអត់មានអត់មានន័យព្រះអង្គទៅសេសិតតែមានន័យព្រោះលោកគ្រូសង្គ្រាចវត្តនៅទល់មុខផ្ទះខ្ញុំកណាកាលពីទសវត្ស60លោកពយល់រឿងហ្នឹងបានព្រឺខ្លួនកខកកងចឆជឈញទៅសេអញ្ចឹង5អញ្ចឹងហើយបានយករលោវសហល្អ8ឲ្យខ្មែរអានឲ្យមើលឃើញក្នុងមុខសិល5ចាំសិល5កាន់សិល8កាន់សិល5ចាំសិល8គេប្រកបន័យនៅក្នុងនឹងទាំងអស់សួរខ្មែរប្រមាណអ្នកដឹងអត់ដឹងហ៎ហើយដល់និយាយរឿងហ្នឹងបើកវងកញ្ចក់មួយចុះបងសូមអាទោសបងខ្ញុំសួរបងប្អូនបងប្អូនទៅវត្តឬសូលោកប្រទានសិល5ក៏តែបងប្អូននាំគ្នាប្រមាថណាស់ខាងងាយស្រួលដល់ហើយខ្ញុំសួរបងយុវជនមួយម៉ាត់ខ្ញុំសួរដឹងសិល5ហ្នឹងអីខ្លះទេដឹងលោកគ្រូដឹងហើយចុះបងកាន់បានបានគាត់ញឹមញែមញឹមញែមគាត់ថាក្នុងសិល5ខ្ញុំសួរគាត់ថាឥឡូវបងក្លាហានណាស់តោះយកករណីប្អូនមួយយកមកនិយាយទាំងអស់គ្នាដើម្បីធ្វើការវែកញែកសិក្សាទាំងអស់គ្នាគាត់ស្ម័គ្រចិត្តគាត់ថាសុខចិត្តយកករណីគាត់យកមកនិយាយគាត់ថាលោកគ្រូក្នុងសិល5ហ្នឹងខ្ញុំអត់លាក់លៀមទេគឺកាន់បាន4នៅសល់តែមួយឯងកាន់មិនតាន់ដាច់ដល់សួរគាត់អាមួយនឹងអីគេនិយាយប្រាប់គ្នាយើងណាកុំខ្មាស់បងថាយីលោកគ្រូឲ្យខ្ញុំនិយាយកដាលចំណោមអញ្ចឹងខ្មាស់គេថាកុំខ្មាស់អត់មានណានេះយើងសិក្សាទាំងអស់គ្នាបានលោកថាសិល5គាត់កាន់បាន4នៅសល់តែមួយតែកាត់មិនតាន់ដាច់នៅសល់អីគេសល់រឿងស្រីស្នេហ៍គេនាំគ្នាសើចកិលគេថាសល់រឿងស្រីស្នេហ៍ដល់ហើយខ្ញុំសុំថាឥឡូវបងបងយកប្រធានបទចម្លើយរបស់បងយកមកដាក់ពិភាក្សាគ្នាបងចាំឆ្លើយឲ្យត្រង់កុំកុហកឥឡូវបងនិយាយបាញ់មិញថាសិល5កាន់បាន4នៅសល់តែមួយរឿងស្រីស្នេហ៍ដល់យើងសួរគាត់ ខ្ញុំសួរគាត់បងពេលបងអូនណាត់ជួបស្រីស្នេហ៍បងអូនប្រាប់ប្រពន្ធបងអូនថាម៉េចប្រាប់ថាទៅជួបស្រីស្នេហ៍ទៅហីលោកគ្រូបើប្រាប់ចឹងមានអាណាគេឲ្យទៅតលតែកុហកថាទៅប្រជុំវាងាប់អាធរកុហកមួយទៀតបាត់ហើយហ្នឹងបាត់ធរកុហកមួយទៀតដល់ខ្ញុំសួរបងអូនសល់តែ3ណាព្រោះបាត់រឿងប្រព្រឹត្តខុសក្នុងកាមរឿងកុហកអស់2នៅសល់តែ3ឯងបងណាគាត់ងក់ក្បាលថាសល់3មែនសល់3មែនគាត់ទទួលស្គាល់ខ្ញុំថាបងច្បាស់បងណាឥឡូវចាំឆ្លើយតទៀតណាពេលបងអូនទៅជួបស្រីស្នេហ៍មានហូបគ្រឿងស្វឹងដែរតែទៅគេដាក់ទូណាអស់មួយទៀតបាត់នៅសល់តែ2ឯងដល់យើងបញ្ជាក់មួយគាត់ខ្ញុំថាបងអូនសល់តែ2ឯងបងណាគេថាលោកគ្រូសល់តែ2គេថាខ្ញុំកាលដំបូងខ្ញុំគិតថាខ្វះតែមួយឥឡូវសល់តែ2អស់គ្រឿងសារ៉ាមួយទៀតដល់សួរគាត់ថាបងអូនរៀបការជាប្តីជាប្រពន្ធហើយបងអូនទៅជួបស្រីស្នេហ៍ជប់លៀងហូបគ្រឿងស្វឹងដល់ចុងបញ្ចប់ណាអ្នកចេញលុយថាលោកគ្រូមានណាគេឲ្យស្រីចេញលុយយើងប្រុសអ្នកចេញលុយចេញលុយមានប្រាប់ប្រពន្ធឯអត់អត់លួចលុយប្រពន្ធយកទៅឲ្យស្រីស្នេហ៍ចាយទៀតអស់អាធរលួចមួយទៀតបាត់ពីព្រោះទ្រព្យសម្បត្តិរួមក្នុងនាមជាប្តីប្រពន្ធបានន័យជាទ្រព្យសម្បត្តិរួមពេលដែលយើងយកទៅមិនប្រាប់ម្ចាស់បានន័យថាលួចដល់ប្រាប់គាត់ថាអស់មួយទៀតទេបងណាអស់ធរលួចណាស្រាប់តែគាត់ថាមិននឹកស្មានថា5ថាបាត់តែមួយឥឡូវបាត់អស់4សល់តែមួយវិញណាដល់សួរគាត់តទៀតបងពេលបងអូនធ្វើបុណ្យធ្វើទាននៅផ្ទះអីបងអូនដែលធ្វើគិរីមន់ធ្វើអីដែលអាកមន់អត់អាដល់លោកគ្រូបើអាកមន់បានណាយកមន់ណាយកធ្វើគិរីចូលដល់រឿងសម្លាប់សត្វមួយទៀតហើយបងអស់លីងទាំង5ប្រព្រឹត្តខុសក្នុងកាមកុហកលួចគ្រឿងសវឹងសម្លាប់សត្វពេលគាត់ឆ្លើយដំបូងគាត់ដូចជាត្រឹមត្រូវហើយអីខាង5បាត់តែមួយបងដល់ពេលសួរមែនទែនអស់អាលីងដូច្នេះកុំប្រមាទណាបងណាកុំប្រមាទម្នាក់ម្នាក់តែងតែមានចំណុចខ្វះខាតក៏តែគេរៀនកែលម្អឲ្យល្អកាន់តែទៅមុខដូច្នេះរឿងទាំងអស់ហ្នឹងគ្រាន់តែជាការចែករំលែកឲ្យបងប្អូនបានយល់បានដឹងថាក្នុងជីវិតត្រូវការព្យាយាមតស៊ូឲ្យមុខមុតណាហើយកុំប្រមាទប្រមាទការងារប្រមាទនេះប្រមាទនោះពាក់ព័ន្ធនឹងវត្តអារាមប្រសង់យើងលោកតស៊ូសម្បើមណាឆ្លៀតឱកាសបងប្អូនសូមជួយកុំយកអក្សរឡាតាំងមកសរសេរតាមសម្លេងខ្មែរពីព្រោះប្រវត្តិសង្គ្រាមឆាត់ប្រវត្តិព្រះអង្គហែមជាវព្រះអង្គបាងខាត់តស៊ូព្រះអង្គជួនណាតតស៊ូថែរក្សាអក្សរពីព្រោះមានពេលមួយនោះបារាំងគេថាអក្សរខ្មែរអញញ៉ៃណាស់មានជើងពីលើផងពីក្រោមផងពីឆ្វេងផងពីស្ដាំផងពិបាកសរសេរណាស់ដូច្នេះស្រាប់តែគេមានគំនិតមួយគេថាយកអក្សរឡាតាំង ABC ហ្នឹងយកមកផ្គុំគ្នាទៅអានជាសំនៀងខ្មែរទៅសរសេរប្រើតែម្ដងទៅឈប់រៀនអក្សរខ្មែរតែម្ដងព្រះសង្ឃលោកមិនព្រមពលលោកខិតខំថែរក្សាប្រវត្តិគេដូនតាកើតកទឹកដីមកខ្មែរមានពូជម្បូរមានវប្បធម៌ប្រពៃណីអក្សរសាស្ត្រដែលជាអត្តសញ្ញាណជាតិដូច្នេះបានន័យថាគេចង់បំបត្តិអត្តសញ្ញាណជាតិមួយគឺអក្សរសាស្ត្រព្រះអង្គអត់ព្រមបានកើតជារឿងហោហែចឹងមកដូច្នេះបងប្អូនកុំខ្ញុំសូមចិត្តបងប្អូនចង់បញ្ញាប់លេងអក្សរខ្មែរឥឡូវ Facebook អក្សរឡាតាំងទៅជាខ្ញុំទៅជាខ្ញុំអីអស់អក្សរឡាតាំងតាមសំនៀងខ្មែរសរសេរឲ្យបញ្ជូនផ្ញើទៅគ្នាទៅវិញមកខ្ញុំឃើញញញឹមបងនៅលើ Facebook ដែលលោតមកបានន័យថាបំផ្លាញអត្តសញ្ញាណជាតិរបស់ខ្លួនឯងដោយមិនដឹងខ្លួនហើយបើជីកឫសបំផ្លាញអត្តសញ្ញាណជាតិរបស់ខ្លួនឯងដោយខ្លួនឯងទៅហើយបងប្អូនសង្ឃឹមទៅលើនរណាទាំងអស់នេះតើវត្តអារាមលោកចូលរួមជួយជួយណែនាំជួយពយល់ជួយអប់រំ ជួយនេះតាំងប្រមាណហើយដែលខ្ញុំនៅតែមានក្តីប្រាថ្នាបំណងមួយថាអឺវត្តអារាមទាំងអស់ដែលមានទីធ្លាត្រូវតែរៀបចំដាំដើមឈើត្រូវតែរៀបចំមានស្រះតូចល្មមក្តីធំក្តីត្រូវតែរៀបចំមានសួនច្បារពេលដែលខ្មែរនាំគ្នាទៅធ្វើបុណ្យតិចទៅឈឹងទៅឈីជាមួយនឹងម្លប់ដើមឈើធំធំស្ងប់ចិត្តសប្បាយចិត្ត។